មកអ្នកណាអ្នកក្អកមកនេះឆ្នាំនេះវាប្រកែតែមកគ្រាប់បាត់អូសំទោសតាខ្ញុំក្អកធ្លាក់ស្រួលបាត់ហើយហេកាមអីខងយើងចង់ចែករំចឹងដែរយើងចង់យើងព្រៀនអើហើយធ្វើម៉េចទី1ឈុនកងទី2ធ្វើចេះធ្វើចេះទី3ចេះទី3ចេះទី4ចេះទី4ចេះហេមីក្រូមីក្រូសេកប៉ោងហេហេកប៉ោងស្អីលោកស្រីយើងណាអូលោកស្រីនាងឯងបលាំដល់កោណាប្រជាកាត់ប្រាក់ខែទៅហេមិញធ្វើស្អីចេះហ៎អូយឲ្យដូចណែទិញមកគេគេបច្ច័យនឹងមកអីលោកស្រីនាងខ្ញុំឲ្យនឹងកាហោនាព្រះខ្ញុំរាំស្ទៀវលោកស្រីរាំអត់សុបាយណាស់ស្ទៀវហ្មងហេឈួតឈួតតែឯងទៅវិញកុំនាំយើងឈួតមើគេរាំមិនខ្មិចរាំចេះអាយីទៅដងសុបាយម្យ៉ាងដែរតើលោកស្រីរាំលោកស្រីរាំអើផងស្រីរាំទីមកម្ដងអើមើគេរាំមិនរាំយើងមើរាំចេះអីអើអើអើឈួតមកបូចបានអីមកស្ទៀវលុយគេជាមួយយើងហឺហាតែលុយគេចាំបាយកពួកខ្ញុំទៅស្អីអូយពួកនឹងផ្លើយកជួពួកនឹងឯងនេះមកធ្វើជាអង្គរយើងមិនយកមកដេកស៊ីណាមកមកជួយការពារយើងហើយលោកតាលុយគេគេមកអត់គេវាយឯទៅមកមកអញ្ចឹងសោះខ្លាចងំមែនតកាហាមអេអីហើយវាជីវិញញាត់ទៅណាតិចដួងងាប់បាងាប់អូអម៉ៃនោះដួងគេនោះម៉ៃនោះហេអញមិននឹកអីទេហេមិននឹកម៉េចអម៉ៃដល់ទីនេះគេនឹងហេបើវាជិះលើតែខ្លួនវាវាដួងងាប់ទៅមិញឯងនេះមាត់ត្នេខ្លាំងណាស់មែនមកដាក់ទីនេះគេដួលឥឡូវគេដួលមែនទេតែអញមិននឹកអីទេពួកឯងស្ទៀវជិះលើតែខ្លួនឯងដួងងាប់ទៅខ្ញុំមិនស្ទៀវគីឡូអត់ជិះម៉ូតូដួលទេមកពីមិញឯងដាក់ទីនេះខ្ញុំហ្នឹងនេះសាក់សៃរួលស៊ូវាមែនមកពីមិញឯងដាក់ទីនេះពួកខ្ញុំសាស្អីស្អីសុទ្ធតែគ្នាវាអាចគឺមានសាស្អីមិញឯងក៏ដាក់ទានីគេមែនអូយមិនជាច្រើនមកដេញបងហ្មងអាមិញឯងអត់ឲ្យជួបគេក្រោយណាយអ្នកខំប្រពន្ធឯងទៅណារកប្រពន្ធខ្ញុំធ្វើអីនេះហីមើលសួរមកទេលុយនឹងឯងនេះនេះខ្ញុំនៅផ្ទះបាយឯងមកយកមកណោប្រពន្ធខ្ញុំហៅទៅយកលុយផ្ទះបាយទៅយកឲ្យដឹងឯងឯងណាបើថៅខ្ញុំសលៀងរួចហើយយកធ្វើអីយកអូខ្ញុំបើថៅនឹងតាអ្នកមីមកអ្នកមីអាកម្មថៅនឹងមកផងនេះលុយមកយកមកមកមកអ្នកមីណែណែផ្ញើបើថៅឲ្យប្រពន្ធខ្ញុំផងហើយនោះលុយយកអើយអ្នកអើយគ្នាឯងទេលុយនឹងຕົកដល់សិនទៅហើយខ្ញុំមិនយកក៏បានមកនេះពីនេះអេលោកស្រីទៅណានោះលុយអត់ខៃទេអីអាលុយក៏អញឃើញអាបន្ថៅក៏អញឃើញមកតិចពេលមកដើរទៅវិញទីចានណាអើអ្នកមកទៀលុយដល់ពេលខ្ញុំឲ្យលុយឲ្យមិនយកគាត់មិនហ៊ានយកម៉ែបើពុកស្លៀងបន្ថៅចឹងហ៎អូស្លៀងបន្ថៅនោះຕົកកាប់អស់ដើរខ្លាចស្អីគាត់ខ្លាចម៉ែកាប់គាត់ហ្នឹងណាអូយអាណាទៅទៅជ្រឹកថោកទៀតចឹងហ៎បោសិងសុងបាទណែណែណែអនុអណាងបានណាពេលមានកប៉ោងមកទៀលុយកុំប្រាប់ថាម៉ែពូននៅក្រោមគេលឺហ៎
អីខ្ញុំកើតអីក៏ហក់ហងអូជួយម៉ែម្ដងទៅណាបើខ្ញុំជួយម៉ែឯងអីខ្ញុំអីយ៉ាប់ម៉ែណាខ្មៅនេះយើងខំកាត់ពីក្បាលឯងនេះមកហើយក្រពឹងតិចតួចសោះសាក់ទាសកុនណាបើដឹងអញ្ចឹងការលេងគ្នាយើងអាពីក្បាលឯងនេះទៅនៅខាងឪឯងហើយយើងវិញសុខចិត្តកំមល្អជាងហើយឯងអីអីណែម៉ែឲ្យសាច់ក្រកលាក់គីដែលពួកកណ្ដាលចូលចិត្តដ៎ទេសាច់ក្រកលាក់គីសាច់ក្រកលាក់គីមានពីររសជាតិរសជាតិហឹរនិងរសជាតិផ្អែមហឹរឆ្ងាញ់ណាស់ចំណាំសាច់ក្រកឡាគីគេមានរូបរាខុនណៃអានាងអនុម៉ែពួកឯងទៅណាកំពុងក្រាំក្រែហ៊ីអាកូនចង្រៃយោយោជាកម្មបានសោះអានានីសាចេញមកខ្ញុំមានពួនណាខ្ញុំអោនបោះម៉ែហ្នឹងកុំជឿគាត់ពួនខ្លាំងមានអាយទៀតឡើយមែនអើយឯងតាប់ចឹងម៉ែដងកាទៀតហ៎អ្នកអាកុំជឿក្មេងក្មេងវាចេះតែនិយាយទេមែនណាញ៉ាំមិនកុហកទេអើយពួកឯងនេះត្រង់ដល់កហ៎បន្តែខ្ញុំជឿក្មេងខ្ញុំជឿអ្នកឯងឯងអ្នកឯងនេះពិតកុហកបោកខ្ញុំនេះនោះនេះនោះលុយសោខ្ញុំគ្មានទេបន្តែលុយលបែកមានមែនមិនឲ្យច្រើនឯងចូលវាយហ៎កុំតាមប្រាហឹងសានេះប្រយ័ត្នកុកអាឡូវអញ្ចេះចាំស្អែកចាំខ្ញុំសងបើខ្ញុំមិនសងទេណែខ្ញុំស្បត់ឲ្យងាត់នឹងកហួងនឹងកហើមអើចឹងក៏បានដែរហេលោកស្រីអូណែច្បាស់ហើយលោកស្អែកដឹកអសងបើមិនសងទេធ្វើមិនជួទុកដាក់សាកសពខ្លួនឯងហើយមកហ៊ឹមម៉ែហេបាយស៊ីដែរយើឲ្យកហើមចេះកហើមម៉ែគេអត់ឲ្យកហើមអើល្អណាស់គ្រូឯងបដៅបានល្អហ៎ណែយាយតូចឪម៉ែឯងតាម៉ែខ្ញុំទៅផ្សារឪខ្ញុំជូនតាទៅពេទ្យហើយមានឯងរកឪខ្ញុំត្រីព្រោះតែឪរបស់ឯងនេះជិះពាក់លុយឪរបស់យើងបើឪរបស់ឯងគ្មានលុយសងយើងទេយើងនឹងចាប់ឯងដាក់គុកហើយចាប់ឪរបស់ខ្ញុំជិះពាក់ហើយមានឯងញាត់ខ្ញុំដាក់គុកទៅឯងមិនញាត់ឪរបស់ខ្ញុំដាក់គុកទៅអឺឯងនិយាយត្រូវបើឪរបស់ឯងត្រឡប់មកផ្ទះវិញប្រាប់យើងផងហើយចាប់ឪរបស់ឯងឈ្មោះអីមកចង់ដឹងសួរឪឯងទៅប្រអីឪឯងជាពូម៉ាក់ឪយើងអើអរគុណអីមិនចេះបូកូនខកពេកធ្លីផោមលើយអេធ្វើក្អកមែនអាអញក្អកមែនទេណៃមកគ្រូប៉ែដូចជានិយាយចឹងលោកពូឈ្មោះអីដែរលោកពូខ្ញុំតកោញាត់ឈ្មោះគុកញាត់គុកអេដូអានេះអ្នកញាត់ស្នាណាខ្ញុំញាត់ឌឿនញាត់ស្នាញាត់ឌឿនហេឈ្មោះអ្នកជំងឺនេះដូចរៀងផ្លែតែពូឈ្មោះអីដែរពូខ្ញុំអូយពុកខ្ញុំប្រាប់ឈ្មោះហ្នឹងគាត់ក្អកប៉ុណ្ណឹងនៅសួរតែអ្នកគ្រូប៉ែគាត់ក្អកក្អកហើយចោះញាត់ឌឿនឯងឈ្មោះអីដែរខ្ញុំមិនឈ្មោះអីផងអូយបើអត់ឈ្មោះអីផងប្រាប់ឈ្មោះធ្វើអីប្រាប់តអ្នកជំងឺផងបានហើយឥឡូវអញ្ជើញក្នុងកឡោអេចុះអែមឈឺវ៉ៃឡើងខ្លាំងដែរអាលំបលយកនេះអេអញដល់
អូ65អ្នកគ្រូចា65អញ្ចឹងពូនៅចាំឡើងឯណាចាំខ្ញុំទៅប្រាប់គ្រូពេទ្យឲ្យយកថ្នាំជូនពូបាទអ្នកគ្រូពេទ្យណែញាត់ឌឿនណាអ្នកគ្រូពេទ្យនោះស្អាតមកម៉េះមើលណែណែខោមកណែថ្នាំនេះវាប្រកែតែមកគ្រាប់បាត់មកណាឈឺពីអកជាងឯងទៀតលោកគ្រូពេទ្យនេះក៏ខាងយកអញទៀតតាវាថ្នាំនេះប្រកែណាតាដាក់តែមួយគ្រាប់គឺជាហ្មងណាក៏ខ្លាំងយ៉ាងនេះហើយអួតថាថាថ្នាំប្រកែបាទថ្នាំប្រកែមិញបិញលែកខ្លួនឯងអត់ទេចាអូសំទោសតាខ្ញុំក្អកធ្លាក់សួតបាត់ហើយអឺងាប់ហើយសួតភុយម្ល៉េះតែគ្រូពេទ្យទុកថ្នាំមួយទៅក្អកក្អកលោកធ្លាក់សួតហើយអូពុកធ្លាក់ខ្លាំងបាត់ហើយអូតាកោលធ្លាក់ខ្លាំងបាត់ហើយហ្នឹងនេះទីថ្នាំធ្លាក់ទៅអរគុណឲ្យគ្រូពេទ្យតែបានឲ្យឆ្នាំប្រកែមកអត់តែចាទេអូចាទេនឹងនោះនឹងយ៉ាណាទេអត់នងចាទេនេះមនុស្សហ៎អូខេណាយពួកនឹងអូនណាឃើញនឹងនោះនឹងយ៉ាអត់អូយមីងភ្នែកមីងខ្វាក់មែនមិនមកខ្ញុំមកស្គាល់នេះខ្ញុំមកនឹងនួនហើយនេះនឹងយ៉ាយើងធ្វើចំហរចឹងហើយគេមកយកស្គាល់អូមែនតាមីងមីងខ្ញុំធ្វើចំហរឲ្យចាត់ចការចឹងមកខ្ញុំមកស្គាល់មែនអាយ៉ាពួកអ្នកមានពួកនាងហៃសោមានលុយអត់គិតយកមកសោយើងទេសុខចិត្តយកទៅធ្វើចំណោះចាក់ចកាថោកម៉េចថោកម៉េចមានលុយគេខ្ចីឲ្យថោកទៀតមានលុយគេខ្ចីឲ្យថោកទៀតហេអ្នកនេះយើងមែនមានណាហើយពួកវាតើអើថាពួកវាតើអើយមីងវាលុយពួកនាងសាត់នាងនោះនាងច្នៃពួកយើងទីដឹងមែនងច្នៃពួកយើងទីដឹងខំយកធ្វើចំណោះចាក់ចកាស្អាតជាងគាត់ហ៎ណែណែមីងមីងឯងមកតែធ្វើចំណោះចាក់ចកាអីទេមុខនោះមិនស្រួលចឹងមកធ្មប់ទៀតនេះមើងាយចាំមើលតែឯងទៅធ្វើចំណោះចាក់ចកាទៅថាមកឯងឲ្យស្គាល់ហ่ะមែនហ្នឹងមកគាត់ស្គាល់តែខ្មោចជាគ្នានេះឯងនេះខ្មោចហ៎មើលមុខក៏មួយដូចថាចាំមីងឯងមកឲ្យដូចពងពើអូយមីងច្បាក់លុយប៉ុណ្ណឹងចាប់ខ្ញុំមកប្តីប្រាំងចាំខ្ញុំសងអើឲ្យតែច្បាស់ប្រយ័ត្នប៉ាប្រាំងដាច់យាយអាប្រាំងដាច់យាយគឺខ្ញុំយកទេអូយគ្មានអាណាយកនេះឯងទេមកចាំមីងឯងមានអ្នកយកហើយចង់ច្បាស់ហ្នឹងកូនចៅហ្នឹងក៏សុតគ្នាមកនឹងបោះពុំទៅមួយពុកដើរយ៉ាប់បញ្ញាយពុកអើមិនអីទេកូនមិនពុកឯងដល់នេះចាស់ទៅឈឺនោះឈឺអាហាចាស់ណាក៏ដូចចាស់ណាដែរទៅចាស់ទៅវាខូចអស់ហើយស្នាងនេះពេទ្យនៅបកាយព្យាបាលពុកឯងបកាយស្អាតអញដល់ពេទ្យពេទ្យនឹងក្អកខ្លាំងអញយកក្អកឡើងនោះស្ទួតយ៉ាជួបតាមផ្លូវទៀតតាមផ្លូវបដាយមកណែតាលុយអីទេមីងឲ្យខ្ញុំកំពុងឲ្យជួយមកទៅលុយអីក៏គ្មានមនុស្សធម៌សោះហ្មងមកឲ្យខ្ញុំឲ្យជួយចិត្តងប់ឯនេះថ្ងៃនេះចិត្តងប់ហ៎អញតាមមកប៉ុនមួយទៀតមកងប់ម៉ែអ្ហាស្អីគេឲ្យជួយចិត្តងប់ឲ្យឲ្យអ៊ីវអើមែនអីអារបស់កាច់នេះអញឈឺអញអ៊ីវចុះពីពួកឯងនោះខ្ញុំមិនដឹងអីតែឯងសងលុយខ្ញុំមកបើគ្មានលុយទេមានអីកាច់នឹងឥឡូវអញ្ចេះកាច់ឲ្យខ្ញុំទៅធ្វើបដីអារបស់កាច់នេះកាច់អីឲ្យអញស្អីស្អាតមកក្នុងមិនកាច់មិនកាច់មុខចឹងអញនេះ
ទោះអញចាស់មែនតែអញស្រឡាញ់រស់ស្អីស្អាតទេមុខចឹងចឹងឯងមិនលើកអញមិនកាត់អញដេកយកសពអាក្រក់រងថ្ងៃលយបើយូហឹមតែប្រពន្ធខ្ញុំមកស្អាតទៀតអូខេរត់អើយកទៀតអើរបស់យកទៀតតាចោះចេញទៅឆាប់អូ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 មីងណូមីងពងខ្ញុំមកកាច់នោះញ៉ាំបលីញ៉ាំបលីចាប់ដល់គុកអើពងអើពងខ្ញុំមកបាត់អើអញដឹងអីទេអញក៏ទៀតលុយតើមកអូយមីងមានរត់ទៅណាទៅណាអូយពុកធួនគេទៅបាត់ហើយអូតោះតោះតោះយកតោះហក់បានគ្រីទៀតណា